ឡូនតោះទៅដើរលេងឯងបងស្គាល់កន្លែងមួយស្អាតណាទៅដើរលេងស្អីខ្ញុំស្រួលខ្លួនឯងចង់សម្រាកអូបើណៃមិនស្រួលខ្លួនអញ្ចឹងណៃសម្រាកណាអញសម្រាកហ្នឹងអញ្ចឹងនិយាយទូរស័ព្ទជាមួយខ្ញុំឯណាស្អប់ខ្ញុំណាស់ឯណាអត់ទេអញ្ចឹងចាំទៅដើរលេងចាំមកទៅយោអំនៅប្រាប់ទៅជួយជួយឯងយកទៅដើរលេងស្អីចង់សម្រាកខ្ញុំឯងបងឯងមិនដាច់រំខានខ្ញុំទេមិនណានិយាយទូរស័ព្ទទៀតណាអូបងមករំបងស្រឡាញ់អញ្ចឹងអូនគេងណាបងឈប់រំខានហើយអញ្ចឹងនិយាយទៀតក៏បានដែរនិយាយយូរនិយាយយូរណាកំខឹងអំនេះប្រាប់ខំស្រួលខ្លួនហើយបងឯងនាំខ្ញុំនិយាយយូរបងឯងជុំស្លាប់ខ្ញុំហើយជុំស្លាប់ខ្ញុំហើយបងឯងនិយាយតទៅយើងអាចដាច់គ្នាដាច់គ្នាស្អីកុំចេះត្រូវលោកម៉ាក់តោះទៅដល់លេងអីស្អីគេលឿនណាមងាយគេឈ្លោះគ្នាទេត្រាំតែគេឈ្លោះគ្នាយូរណាស់ដល់ពេលគេឈ្លោះគ្នាហើយតើយើងដើរលេងមងាយអស់លុយទេអញ្ចឹងចាំកាលអូយកុំនិយាយច្រើនពេកអ្ហាហើយលឹកណាអញប៉ារហូតតោះហេថាទឹកនោះនឹងស្អាតហ្នឹងណាអូយើងក៏ដូចដែរខាងលើលោកស្អាតជាងខាងក្រោមអូមកអូទៅលឿនអូនោះអាចទៅលើខាងលើស្អាតហ្នឹងអាចឆុងទឹកដោះគោឲ្យទៅរួចបានសហគ្រាសផលិតទឹកបរិសុទ្ធ Elite Beverage Cambodia មានទទួលផលិតទឹកបរិសុទ្ធគ្រប់ខ្នាតជាមួយនឹងស្លាកយីហោផ្ទាល់ខ្លួនតាមតម្រូវការរបស់អតិថិជនដូចជាស្លាកយីហោទឹកពិសាបរិសុទ្ធលុយសេរី
សន្តាគារធនាគារនិយាយរួមឲ្យទៅចង់ផលិតទឹកមកកន្លែងនេះមកសហគ្រាសផលិតទឹកបរិសុទ្ធ Elite Beverage Cambodia បានទទួលវិញ្ញាបនបត្រជាតិនិងអន្តរជាតិបញ្ជាក់គុណភាពពីវិទ្យាស្ថានជាតិស្តង់ដារកម្ពុជា CS009/2005និងចក្រភពអង់គ្លេសព្រមទាំងប្រទេសសហរដ្ឋ ISO 22000ទឹកត្រូវបានចម្រោះតាមប្រព័ន្ធអូសូនដើម្បីទទួលបានទឹកបរិសុទ្ធដ៏ល្អឥតខ្ចោះចង់តាក់ទងមកដុំលក់រាយទឹកបរិសុទ្ធ Eva Pro ទូទាំងប្រទេសតាក់ទងតាមលេខទូរស័ព្ទ023900900 087901901និងខ្សែទៀត087903403ទឹកបរិសុទ្ធ Eva Pro ជាទឹកបរិសុទ្ធមានគុណភាពខ្ពស់ជីវិតទាន់សម័យម្ចាស់ស្រីគិតម៉េចពួកចាំយកទឹក Eva Pro មកឲ្យយើងអស់ណាកុំចាប់ខ្ញុំដល់លេខខ្ញុំទៅជំនុំឲ្យទឹកបរិសុទ្ធ Eva Pro គុណភាពខ្ពស់ជីវិតទាន់សម័យលេងពួកគេទៅចាស់ស្អាតទៀតហើយចង់ទៅម៉េចអរគុណអរគុណក៏ចង់បានទឹកសុទ្ធ Eva Pro ខលទៅខ្លាញ់ណាក៏មានលក់ដែរបងលេងស្អីទេម្ចាស់ត្រីទុកខ្ញុំអត់មើលទៅពីនេះហ្នឹងសុខភាពល្អទៀតណាលោកត្រីក៏មានស្អីដែរអូយទៅនឹងខ្លាញ់ណាក៏មានដែរកន្លែងយើងទៅដល់លេខនឹងស្អាតមែនវើយតែពីពូមនុស្សព្រៃនឹងចាប់ទៅប្តីអឺមែនតាបពួកនឹងចាប់យើងទៅប្តីយើងសុខចិត្តយកខ្លាវិញស្អាតជាងណាស់មកពីណាដល់លេខមិនហៅញ៉ាំហៅតើតើអញថាឈឺហ៎រវីញ៉ាំហើយញ៉ាំមកភ្លាក់មួយនេះរើសយកមួយណារើសយកខាងនេះអញ្ចឹងញ៉ាំខាងនេះវិញណាបាទពីថ្ងៃនឹងទៅជួបធ្វើឲ្យខឹងហើយ